នៅក្នុងអគតិធម៌ញាតិញោមដែលឮពាក្យអគតិធម៌ហ្នឹងជាពិសេសភាសាអ្នកកាន់ច្បាប់តុលាការតុលាការមេធាវីអីហ្នឹងគេច្បាស់រឿងហ្នឹងហើយរឹតតែច្បាស់ទៀតគឺអ្នកបួសនឹងតែម្ដងអគតិធម៌ប្រែថាលំអៀងធម៌លំអៀងលំអៀងពីការពិតញាតិញោមលំអៀងពីការពិតតែកាលណាលំអៀងពីការពិតរោយុទ្ធធម៌អត់បានទេអគតិធម៌មាន4ញោមមាន4ហ្នឹងហើយមាន4ទី1ឆន្ទាគតិបើលំអៀងព្រោះស្រឡាញ់បើសំតែស្រឡាញ់ឲ្យលំអៀងហើយទៅបីអ្នកនឹងខុសអ្នកនឹងខូចអ្នកនឹងខិលល្មិចក៏អត់យកទោសយកកំហុសអត់បានដាក់ទណ្ឌកម្មអត់បានហ៊ានរិះគន់ទេព្រោះស្រឡាញ់ស្រឡាញ់តែញាតិញោមដឹងឆន្ទាគតិលំអៀងព្រោះស្រឡាញ់កូនយើងចៅយើងលោកយើងណាអូលោកម្ចាស់អញកណាលំអៀងហ្នឹងអូមិនបានទេញាតិញោមឧទាហរណ៍ថាដើរទៅជន់កៅអ្នកផ្សេងណាជន់កៅបែកប្រាវជេរហើយមានភ្នែកអត់មើលអត់អីភ្នែកបណ្ណានៃកៅបណ្ណានៃមើលមិនឃើញហ្នឹងអ្នកយើងអត់ស្រឡាញ់ណាយើងបន្ទោសតែចំអ្នកស្រឡាញ់វិញមើលប្រាវមើលអ្នកណាទៅយកកៅដាក់តាមផ្លូវងាប់ហើយមើលធ្វើឲ្យលោកគូសៀបអញដៃជន់ចឹងកើតអេមើលមើលជើងលោកយ៉ាត់យ៉ាត់យ៉ាត់មុតយ៉ាត់មុតអត់បន្ទោសឯមួយម៉ាត់ទេតាមពិតលោកគ្រូនឹងដើរអត់មើលកៅឧទាហរណ៍ទេណាឧទាហរណ៍ពីឆន្ទាគតិនឹងលំអៀងព្រោះស្រឡាញ់តែលំអៀងហើយទៅហើយអាហ្នឹងលែងឃើញកំហុសលែងឃើញខុសទី2លំអៀងព្រោះស្អប់បល័យហៅថាទោសាគតិហ្នឹងហើយតែស្អប់ហើយខុសហើយអូគ្មានដែលត្រូវទេងាប់ហ៎ល្អប៉ុណ្ណាក៏មិនត្រូវចិត្តដែរខុសរហូតខុសហ្នឹងនិយាយមកក៏ខុសតែធ្វើអីក៏ខុសដើរធម្មតានេះក៏ខុសដែរដើរខុសថាធ្វើអីក៏ខុសឲ្យតែស្អប់ហ្នឹងហើយបើកាត់ទោសបើជាតុលាការវិញគឺថាតែស្អប់ហើយឯងដឹងតែចាញ់ហើយមានផ្លូវឈ្នះទេហ្នឹងហើយនឹងទី2ទី3ភយាគតិហ្នឹងហើយលំអៀងព្រោះភ័យភ័យខ្លាចហ្នឹងហើយខ្លាចចេះខ្លាចចោះហ្នឹងហើយខ្លាចកាត់ក្តីទៅតាមយុទ្ធធម៌ត្រឹមត្រូវទៅខ្លាចភ័យខ្លាចគេស្អប់ភ័យខ្លាចវាបាត់តំណែងបាត់មុខបាត់មាត់ហើយមិនហ៊ានថាមិនហ៊ាននិយាយមិនហ៊ានតស៊ូមតិមិនហ៊ាននិយាយការពិតអីទេវាភ័យទោះបីដឹងថាអ្នកនឹងខុសហើយក៏ដោយអត់ហ៊ាននិយាយទេពួនសំងំខ្លាចហ្នឹងគឺភយាគតិឯងលំអៀងព្រោះភ័យដល់តែចុងក្រោយញាតិញោមញោមញោមអើយចុងក្រោយអីគេមោហាគតិមោហាគតិមោហៈហ្នឹងយើងថាវង្វេងអង្គធម៌គឺមោហៈចិត្តសឹកហ្នឹងហើយតាមភាសាព្រះអភិធម្មប៉ុន្តែក្នុងន័យអគតិនេះយើងមិនប្រែថាវង្វេងទេយើងប្រែមកថាលំអៀងព្រោះល្ងងណែលំអៀងព្រោះល្ងងឃើញទេតែល្ងងហើយលំអៀងហ្មងលំអៀងល្ងងហើយឧទាហរណ៍ថាស្រឡាញ់អ្នកណាម្នាក់ការពារអ្នកហ្នឹងការពារទាំងល្ងងហ្នឹងកុំមកអ្នកណាមកនិយាយការពិតប្រាប់ថានឹងខុសទេអានឹងមិនត្រូវទេគឺមិនស្ដាប់តែហ្មងគឺកាប់មុខហ្មងណាដល់ល្ងងគឺថាការពាររហូតដល់កាប់មុខខ្លួនឯងញោមញោមអើយហ្នឹងហើយអញ្ចឹងអគតិធម៌នេះល្អទេញោមណាថាល្អជាប់មាត់ហ៎អគតិធម៌នេះមិនល្អទេណាមិនល្អទេហ្នឹងហើយអគតិធម៌ប្រែថាធម៌លំអៀងលំអៀងមានប្រមាណញោមមាន4ទី1ឆន្ទាគតិលំអៀងព្រោះស្រឡាញ់ទី2 ទោសាគតិលំអៀងព្រោះស្អប់ទី3ភយាគតិលំអៀងព្រោះភ័យទី4មោហាគតិលំអៀងព្រោះល្ងងហ្នឹង។ អញ្ចឹងគឺថាសូមឲ្យញាតិញោមមានយុទ្ធធម៌ឲ្យខ្លួនឯងនឹងធ្វើអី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 ហ្នឹងគឺថាចិត្តចង់រៀបចំធ្វើម៉េចឲ្យត្រូវតាមធម៌តាមវិន័យហ្នឹងហើយយូរយូរទៅយើងខ្លួនឯងហ្នឹងមានខ្លួនឯងជាទីពឹង។